cần hơi chốt đi. ជួយចាក់ដានវត្ត
ដោយកម្លាំងសុខាជាកម្លាំងបានត្រុំវិលប៉ាំងវែងត្រុំតស៊ីហ្នឹងវាជាមនុស្សធម៌អំពីវាណាដៃទឹកវៀងផងដែរផងដែរវាវាគឺវៀងហ្នឹងណាហ្នឹងណាអូយតាមកអូយអូយទៅយ៉ាងណាដល់ដល់ទៅទៅទៅนี่สะอาดสะอาดถ้าหมอลงของเด้อโอ้ยต้องหมอลงมาไม่โตนานๆที่ไอ้ก็แกะน้องเพชรสองเป็นตัวจะแกะสองนะต้องไม่ขี่ต
ទៀតគោវិញមកដល់ម៉ូតូគោដល់វិញគោឯណៃជួយញ៉ែជួយត្រែនេះជួយត្រែឯងខាត់លោកខ្ញុំណាអឺជួយណែអេជួយណែជួយណែទៀតជួយមកគេញ៉ាំជួយវាយកអូកៅអេមើលអានហោយេវិញតិចណែណែជួយជួយរ